គឺជាខ្លងទ្វារដែលចូលមកហើយមានទេសភាពស្អាតមានចម្ការមានចម្ការឡើងចម្ការឡើងស្អាតដែរមានពីរជឿនបរិហារបរិហារនៅថៃនៅប្រទេសនៅទីក្រុងបាងកកហើយនេះគឺជាកន្លែងខាងខាងព្រះវិហារហើយកន្លែងនេះកត់កើកត់ប្រសងនៅមានពីរជឿនពីរជឿនហើយនោះគឺជាទឹកបាយយកនៅប្រទូណាមក្នុងទេពហើយមានដើមឈើស្រស់បំព្រួងឈើអំឈើច្រើនកាន់តែតិចអញ្ចឹងពេលបងប្អូនចូលមកវាតិចផ្លូវកាយតិចនិងផ្លូវចិត្តធ្វើឲ្យយើងតិចគឺតិចដោយសារដើមឈើផងតិចដែរតិចដែរភាពស្ងប់ស្ងាត់ផងឥឡូវជាកន្លែងដាក់គ្រឿងដែលពេលវាយម្ដងម្ដងប្រសងតាញ់មកសោធនមកស្ការនៅជុំជុំហើយនៅព្រះវិហារពេលជុំជុំគ្នាមានរឿងអីគឺតាញ់ទៅមកវាយអាគ្រឿងនៅកន្លែងវាយចោងតុងតុងតុងជាដើមហើយកន្លែងនេះទៅកសាងទេលឿនមែនទែនកសាងហើយកន្លែងនោះមួយគឺជាកន្លែងបូជាសពកន្លែងបូជាខ្មោចនេះគឺជាទីឃ្លាអបអបព្រះវិហារមកហើយព្រះវិហារហើយយើងចូលទៅមើលនៅក្នុងព្រះវិហារតើមានអីខ្លះស្អាតយ៉ាងណាខ្លះសុខតាមដានទាំងអស់គ្នាសង់ទឹកឈឹងព្រះអង្គបានណែនាំបានព្រានបដៅយើងរួចហើយថានៅយើងក្នុងពេលអនាគតក្នុងពេលបច្ចុប្បន្ននេះព្រះអង្គប្រាប់ថានោះយើងកាភ័យទាំងឡាយមកដល់ហើយតែងយកដើមឈើទាំងឡាយខ្លះយកព្រៃភ្នំទាំងឡាយខ្លះយកវើទាំងឡាយខ្លះយកដើមឈើទាំងឡាយខ្លះធ្វើជាទីពឹងប៉ុន្តែព្រះអង្គថាការទីពឹងទាំងអស់នោះមិនជាប្រសើរឡើយការទីពឹងនៅពុទ្ធរតនៈមួយធម្មរតនៈមួយសង្ឃរតនៈមួយគឺជាទីពឹងដ៏អត់ដងអត់ដំThank you.
ติสบามาระปีนาพระไทยเท้าเธอพรงเรนประสีแห่งพระทัศน์แม่นาอาโรงขอพระสุริยงเธอเยื่อนรมพบเดนอนเย็นยอดเต้นสันเทาอีกผู้ผิดภาพอดมาแม้ว่าอาจจะมาจะลุกล้นโลกออกต่อไปพอจิตพอพิยาบุตรนอนนอนนอนค่อยนอนคุณแม่คงยินไงประนามเธอจะยอมรับขึ้นพระพิยาบุตรนานจะบานจะอาขึ้นสู่จะนอนเอารามันจะนั่งตรงเก้าคำนึงที่ยังจังคลิปรบกวนย้ำถอดจับเอาประมาณไงเซนประม
៉ុណ្ណឹងឯងបើសិនខ្ញុំនិយាយខុសឆ្គងត្រង់កន្លែងណាមួយអីសូមខន្តីអភ័យទោសផងបងប្អូនទាំងអស់គ្នានេះគ្រាន់តែមកកំសាន្តក្នុងវត្តចូលមកលេងបុបនស្វែងគុំព្រះតែប៉ុណ្ណឹងឯងបើសិនខ្ញុំនិយាយខុសឆ្គងកន្លែងណាមួយអីសូមខន្តីអភ័យទោសបាទអញ្ចឹងមានតែប៉ុណ្ណឹងឯងសូមអរគុណជម្រាបលា